ជំរាបសួរកូនអរគ្នាអរគុណព្រះសម្រាប់វត្តមានកូនថ្ងៃនេះហើយអរគុណសម្រាប់សេចក្តីសុខសាន្តដែលយើងបានជួបគ្នាជាថ្មីក៏ដូចជាក្នុងសប្តាហ៍ថ្មីចាអញ្ចឹងកូនដឹងហើយថាសប្តាហ៍មុនយើងមកជួបគ្នាជាមួយនឹងគណិតវិទ្យាមែនទេអញ្ចឹងថ្ងៃនេះយើងមកជួបគ្នាម្ដងទៀតតាក់ទងជាមួយនឹងភាសាខ្មែរវិញម្ដងចាអញ្ចឹងអឺថ្ងៃនេះដែរអ្នកគ្រូមានកិច្ចការថ្នាក់ទី4ដដែលតាក់ទងជាមួយនឹងសញ្ញាបដិសេធឬទណ្ឌឃាតអញ្ចឹងនៅពេលដែលកូនឮពាក្យបដិសេធតើកូននឹកឃើញដល់អ្វីចាបដិសេធមានន័យថាម៉េចកូន មិនយល់ព្រមឬក៏មិនស្របគឺចេញមកគឺសញ្ញាខ្វែងតែម្ដងមែនទេកូនថាបដិសេធគឺមិនយល់ព្រមទេចាអញ្ចឹងប្រសិនបើយើងនិយាយពាក្យបដិសេធយើងនឹកចាំទៅដល់ព្រះដែលព្រះអង្គតែងតែឲ្យយើងដោយមិនមានការបដិសេធទេទោះបីជាយើងទូលសុំអីក៏ដោយក៏ព្រះអង្គតែងតែឲ្យប៉ុន្តែព្រះអង្គឲ្យយើងចេះរងចាំមិនមែនឲ្យតាមតែចិត្តយើងថាអូពេលដែលយើងអធិដ្ឋានត្រូវព្រះអង្គតែងតែឲ្យឲ្យឲ្យអត់ទេប៉ុន្តែព្រះអង្គឲ្យយើងរងចាំហើយក៏ព្រះអង្គមិនបដិសេធជាមួយយើងដែរចាអញ្ចឹងកូនមកមើលបដិសេធចាឬទណ្ឌធានអញ្ចឹងយើងមកចំណាំជាមួយគ្នាសិនមុននឹងយើងចូលទៅដល់ថាតើសញ្ញាបដិសេធហ្នឹងវាយ៉ាងម៉េចតោះតួអក្សរមួយចំនួននៅក្នុងពាក្យខ្លះមិនត្រូវបានបន្លឺទេព្រោះវាមានសញ្ញាបដិសេធនៅខាងលើម្ដងទៀតតួអក្សរមួយចំនួននៅក្នុងពាក្យខ្លះមិនត្រូវបានបន្លឺទេ ព្រោះវាមានសញ្ញាបដិសេធនៅខាងលើចាអញ្ចឹងកូនមើលមើលថាតួអក្សរមួយចំនួនគឺយើងអត់បានត្រូវពលឺសំឡេងឡើងទេដោយសារតែវាមានសញ្ញានឹងខាងលើអញ្ចឹងអ្នកគ្រូមានឧទាហរណ៍ចំនួន4ដើម្បីយកមកបង្ហាញកូនឧទាហរណ៍ទី1ពាក្យអីគេកូនឧស្សាហ៍ទី2ប្រយោជន៍ទី3សប្តាហ៍ទី4ដើមពោចាអញ្ចឹងកូនមើលថាតើជនជាអ្នកណាដែលមានសញ្ញាបដិសេធនៅខាងលើចាគឺ ពាក្យទី1ជនជាអ្នកហឯពាក្យទី2ជនជាអ្នកនោពាក្យទី3ហដែរនិងពាក្យទី4គឺបដិសេធនៅលើអីគេខ្លះកូននៅលើស្រៈផងនិងជនជាអ្នកផងមែនទេចាអញ្ចឹងពាក្យទាំង4នេះគឺសុទ្ធតែមានសញ្ញាបដិសេធអញ្ចឹងសាកកូនសាកអានមើលឧស្សាហ៍តើពាក្យឧស្សាហ៍តើសញ្ញាអាហនេះហនឹងសញ្ញាបដិសេធនៅខាងលើនេះតើបន្លឺសំឡេងឡើងអត់អត់ទេមែនទេយើង យើងប្រកបនេះមកអ៊ុកស្រៈពេញតួសទាំងសដាក់ស្អាសាឃើញអត់អត់មានសំឡេងហនឹងទេអញ្ចឹងសញ្ញាបដិសេធគឺនៅលើអក្សរអីគេខ្លះមើលមើលហចានៅនៅនៅពាក្យឧស្សាហ៍គឺនៅលើហដល់ពេលពាក្យប្រយោជន៍នៅលើណូសប្តាហ៍នៅលើហដល់ពេលពាក្យដើមពោនៅលើព្យញ្ជនៈផងនៅលើស្រៈផងមែនទេកូនអញ្ចឹងយើងមើលនិយមន័យវិញ ចាសញ្ញាបដិសេធសម្រាប់លុបសូរព្យញ្ជនៈឬស្រៈមិនឲ្យអានតាមសំណេរចាម្ដងទៀតសញ្ញាបដិសេធសម្រាប់លុបសូរព្យញ្ជនៈឬស្រៈមិនឲ្យអានតាមសំណេរអញ្ចឹងគុណយល់ណាថាសញ្ញានោះនៅពេលដែលយើងដាក់លើលើព្យញ្ជនៈឬក៏ស្រៈគឺវាបានលុបចាលុបអីគេលុបសូរមែនទេកូនចាគឺលុបសូរព្យញ្ជនៈនេះ ឬក៏ស្រៈអញ្ចឹងមានន័យថាពាក្យដើមពោនេះគឺលុបស្រៈផងលុបព្យញ្ជនៈផងចាអញ្ចឹងក្រោយពីយើងបានរៀនជាមួយគ្នាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នាទៅផ្ទះវិញកូននឹងទៅស្រាវជ្រាវរកពាក្យដែលមានសញ្ញាទណ្ឌឃាតនៅពីលើបន្ថែមទៀតហើយកូនអាចនឹងអឺអឺចាចំណាំថាសញ្ញាតួអក្សរខ្លះចាតួអក្សរមួយចំនួនគឺมันបានបន្លឺសំឡេងឡើងឲ្យតែមានសញ្ញានឹងនៅពីលើណាកូនហើយក៏វាលុបសូរហើយនឹងស្រៈ មិនឲ្យអានតាមសំឡេងដែលដូចពាក្យឧស្សាហ៍ប្រយោជន៍សប្តាហ៍ពោចាសំទោសដើមដើមពោអញ្ចឹងអរគុណព្រះសម្រាប់អឺដែលមេរៀនដែលយើងបានរៀនថ្ងៃនេះហើយកូនទៅផ្ទះវិញសូមឲ្យកូនមានសុវត្ថិភាពទាំងអស់គ្នាអរគុណច្រើនជម្រាបលា។